យកមួយទៀតទៅណាយកបងអូនដូរីមួយទៀតទៅអូខេល្អណាស់នឹងហើយចិត្តចាំយកក្រុមមួយទៀតទៅចាប្រឹងប្រឹងបងប្រឹងថែមទៀតផងនេះផងថែមថែមបានថែមនេះនេះពីថតរូបគឺធ្វើចឹងគេដាក់អងនេះនឹងពីប្រមុំហ្នឹងហើយខ្ញុំណែនវីខ្លាំងពេកក៏ធ្លាប់ដែរអត់ទេធ្លាប់ដែរធ្លាប់កូន8យោកូនអានីហ្នឹងធ្លាប់យូររឹងអីពោអត់ទៅមុនទីពោពោកូននោះអត់បែកអត់មកបានខាងគាត់ដាក់ហ្នឹងលឺតែដល់ទេលឺតែបាទតែចាំទៅមកហើយទៅទៅកុំកុំតែចាំស្រែទីគាត់ស្រែហ្នឹងហើយអត់បានទេអូនទៅមកមកបាទបាទទៅទៅចឹងបានតាមមកលេងមួយបងណាខ្ញុំចង់ទេមកនឹងចាំបោះទិញម៉ាក់ទិញអីពុកទៅលោកអត់ឡោះអត ចាក់ឆ្នាំតិចហ្នឹងតែអត់ការគេពេញការការទៅអស់មកទៀតហ្នឹងហើយចាក់ឆ្នាំយកតែមួយងាច់តិចហ្នឹងតែអីយកមកពីទៅតាមទីហ្នឹងទៅកុំកុំតាមទីនិយាយអាសាលេ